សមត្ថភាពនឹងឆ្លើយនៅសំណួររបស់បងអូនមួយរូបដែលគាត់បានសួរថាម្ដាយដែលបង្កើតកូនមកហើយគឺថាតែមួយខួបឬក៏ពីរខួបចឹងទៅគាត់ຕົកកូនចោលគាត់អត់បាននៅចិញ្ចឹមដល់ធំទេគាត់មកភ្នំពេញបាត់ទៅចឹងទៅគាត់សួរថាតើម្ដាយនឹងមានគុណដែរឬក៏អត់ទេចឹងថ្មភាពនឹងឆ្លើយជូនចំពោះបងអូនតាំងកពិតម្ដាយឪពុកគ្រប់រូបទាំងអស់គឺថាបង្កើតកូនមកគាត់មាននៅធัวរួចស្រេចហើយគឺមានមេត្តាករុណាមុទិតានៅអបេខាចាប់ផ្ដើមតាំងពីកូននឹងបានតាំងគួរមកម្លេះណាប៉ុន្តែរឿងគាត់ដែលបានបង្កើតមកហើយមកខួបពីរខួបក្ដីគាត់មិនបានចិញ្ចឹមទំនប់បំរុងយើងឲ្យបានដល់ធំក៏ពិតមែនគាត់ក៏ឈ្មោះថាជាអ្នកមានគុណរួចហើយតែគាត់គ្រាន់តែថាសេចក្ដីល្អឬក៏តួនាទីដែលគាត់បំពេញហ្នឹងគឺវានៅខ្វះมันបានពេញលេញជាតួនាទីរបស់ពុកម្ដាយគ្រប់គ្រាន់ទេឃើញទេតែបើនិយាយអំពីគុណគុណគឺបានបង្កើតមកឲ្យយើងបានឃើញពន្លឺព្រះអាទិត្យហ្នឹងហើយឬក៏គាត់ខំប្រឹងថែរក្សាគួរហ្នឹងឲ្យយើងបានកើតមកហ្នឹងគឺថាជាគុណរបស់គាត់ឃើញទេគាត់មាននៅគុណគឺសេចក្ដីល្អរួចស្រេចហើយហើយដូចជាបងអូនថាចិញ្ចឹមទំនប់បំរុងគាត់រហូតមកទៀតឥឡូវហ្នឹងពេលដែលគាត់ស្រាវជ្រាវរកកូនឃើញហើយស្គាល់គ្នាហើយដឹងហើយគឺថាចំណែកខ្លួនគាត់ជាកូនហ្នឹងតែងតែទំនប់បំរុងម្ដាយរហូតណាអញ្ចឹងគាត់ធ្វើហ្នឹងខុសឬក៏ទៅមិនខុសទេណាបើយើងនឹកឃើញថាគុណគឺសេចក្ដីល្អដែលគាត់បានបង្កើតមកទោះបីជាយើងมันបានរស់នៅជាមួយគាត់តាំងពីតូចរហូតដល់ធំក៏ដោយតែអ្វីដែលសំខាន់គឺយើងបានឃើញបានជួបជុំជាមួយបងប្អូនយើងយើងរកស៊ីបានអីបានដែលយើងខំព្យាយាមរស់នៅបានប៉ុណ្ណាយើងចិញ្ចឹមគាត់ទៅវិញក៏វាមិនជាអស់ថវិកាឬក៏វាមិនជាអស់អីប្រមាណទេបងយើងចិញ្ចឹមគាត់ចឹងទៅហើយវាចម្រើនទៅដោយបុណ្យកុសលទៅវិញទេចំពោះកូនណាដែលបានដឹងគុណគឺសេចក្តីល្អដែលគាត់បានធ្វើទោះបីជាគាត់មិនបានចិញ្ចឹមយើងរហូតដល់ធំពេញវ័យក៏ដោយឃើញទេតែយើងនឹកឃើញចាំអញ្ចឹងទៅបងគាត់គ្រាន់តែខ្វះតួនាទីតែគាត់បានបង្កើតយើងមកតែខ្វះតួនាទីជាម្ដាយនឹងដែលបានមើលថែកូននឹងឲ្យកូនទៅរៀនឲ្យកូនសិក្សាហាម5អីគាត់ខ្វះហើយតួនាទីហ្នឹងណាប៉ុន្តែដែលសំខាន់យើងបានរស់នៅក្នុងលោកនេះយើងបានធំមានទ្រព្យសម្បត្តិអីគ្រប់គ្រាន់អីចេះចាំគាត់ទៅវិញទៅណាបងហ្នឹងហើយហើយយើងតាំងចិត្តថាធ្វើសេចក្តីល្អដើម្បីកុំឲ្យមានពៀរវេរាជាមួយគាត់តទៅទៀតចឹងទេហ្នឹងយើងដឹករលឹកឃើញគុណទៅធ្វើទៅសេចក្តីល្អហ្នឹងកុំឲ្យយើងទុកគាត់ចោលព្រោះគាត់ចាស់ដែរហើយបងហ្នឹងស្មារតីសូមលើកយកមកប៉ុណ្ណឹងហើយអ្វីដែលសំខាន់ធ្វើល្អជាមួយគាត់ឲ្យបានច្រើនហ្នឹងព្រោះគាត់រស់នៅជាមួយយើងក៏ផ្ដល់នៅកម្លាំងចិត្តឲ្យគាត់បានសុខបានចម្រើនចឹងទេហើយយើងក៏បានសុខបានចម្រើនដែរកូនណាដែលដឹងគុណម្ដាយឪពុកអ្នកដែលធ្វើសេចក្តីល្អឲ្យយើងបានរស់នៅអាហ្នឹងយើងធ្វើតបគុណជាមួយគាត់ហ្នឹងគឺថាมันសាបសូន្យទេកូនហ្នឹងបានសុខបានចម្រើនទៅវិញទៀតអញ្ចឹងស្មារតីសូមឆ្លើយប៉ុណ្ណឹងឯងបាទសូមអនុមោទនា